នឹងហើយសួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងបន្តមកលំហាត់ថ្មីមួយទៀតថ្ងៃនេះលោកគ្រូជ្រើសរើសយកចំណោទវិសម័យការមួយណាដែលនៅក្នុងមេរៀនវិសម័យការឬប្រព័ន្ធវិសម័យការហើយយកមកបង្ហាញបងប្អូនមួយចំណោទហើយចំណោទនេះគេបាននិយាយថាបាទចំការមួយមានរាងចតុកោណកែងហើយគេបានដាំដើមឈើណានៅលើចំការនោះជុំវិញចំការនោះ40ដើមតែចំការនោះមានផ្ទៃក្រឡាអឺធំបំផុតប៉ុន្មានម៉ែត្រការ៉េហើយបើគេដាំដើមឈើនេះឃ្លាតពីគ្នាចម្ងាយ2ម៉ែត្រពីគ្នាអញ្ចឹងដើមឈើហ្នឹងគេដាំនៅក្នុងជុំវិញចំការហ្នឹងណាហើយដើមឈើគឺ40ម៉ែត្រណាអញ្ចឹងគេថាចំការមួយឬចតុកោណកែងគេដាំដើមឈើជុំវិញចំការនោះ40ដើមហើយចំការនោះមានផ្ទៃក្រឡាធំបំផុតគឺប៉ុន្មានម៉ែត្រការ៉េបើគេដាំវាឃ្លាតពីគ្នា2ម៉ែត្រអញ្ចឹងនេះរៀងចតុកោណកែងឧទាហរណ៍ថាចំការនោះវារៀងអញ្ចឹងណាអញ្ចឹងយើងទៅស្រាយយ៉ាងម៉េចដើម្បីឲ្យដឹងថាកលាផ្ទៃធំបំផុតហ្នឹងតើត្រូវការជ្រុងប្រមាណម៉ែត្រអញ្ចឹងទៅណាអូខេឥឡូវយើងទៅមើលចម្លើយនៃការដោះស្រាយទាំងអស់គ្នាអញ្ចឹងចម្លើយយើងតាំងណាយើងតាំងវាតាំង A គឺជាទទឹងចំការនិង B ជាបណ្ដោយចំការទៅណាយើងតាំងវាអញ្ចឹងបន្ទាប់មកសមត្ថកម្មគេឲ្យយើងថាគេដាំដើមឈើ40ដើមហើយឃ្លាតគ្នា2ម៉ែត្រពីគ្នាណា2ម៉ែត្រពីគ្នានោះជុំវិញចំការស្មើប៉ុន្មានអញ្ចឹងជុំវិញចំការគឺយើងនិយាយពីបរិមាត្រចតុកោណកែងនឹងឯងណាព្រោះថាចំការយើងរាងចតុកោណកែងអញ្ចឹងជុំវិញរបស់ចំការគឺបាទមុនបន្តយើងសូមបងប្អូនជួយ Subscribe ដើម្បីបន្តបានលំហាត់ថ្មីៗជាច្រើនទៀតហ្នឹងហើយហើយជុំវិញចំការមានថាបណ្ដោយបូកទទឹងគុណនឹង2ហ្នឹងបើយើងនិយាយពីថ្នាក់យើងគឺគេហៅថាបរិមាត្រណាបរិមាត្រចំការហ្នឹងអញ្ចឹងជុំវិញចំការគឺបរិមាត្រចំការណាហើយបរិមាត្រគឺមួយជុំវិញនឹងឯងអញ្ចឹងជាធម្មតាដោយសារដើមឈើយើង40ដើមហើយឃ្លាតពីគ្នា2ម៉ែត្រអញ្ចឹងយើងយក40គុណនឹង2មកគឺស្មើមួយជុំវិញអញ្ចឹងមួយជុំវិញគឺ80ណាអញ្ចឹងមានថា A បូក B គុណ2ស្មើ80វាស្មើពី2ម៉ែត្រគុណនឹង40កន្លែងនេះយើងអាចសេ2ម៉ែត្រគុណ40អញ្ចឹងដល់ពេលទាំងទាញរ A បូក B គឺស្មើ40កន្លែងនេះអូខេពេលដែលយើងទាញរក A បូក B នេះទាញរក A ហើយបូកឲ្យ B នេះគឺស្មើនឹង40មានថារកកន្លះបរិមាត្រវាយើងទុកលក្ខខណ្ឌនេះមួយចោលទៅណាមួយចោលទៅណាប៉ុន្តែអ្វីដែលគេចង់បានកន្លះផ្ទៃធំផុតស្មើប៉ុន្មានណាអញ្ចឹងយើងទៅមើលកន្លះផ្ទៃអញ្ចឹងកន្លះផ្ទៃរបស់ចំការស្មើអីកន្លះផ្ទៃវាមិនស្មើនឹង A គុណ B ណាកន្លះផ្ទៃវាណា A គុណ Bអញ្ចឹងយើងមើលតើ A គុណ B ស្មើប្រមាណដើម្បីឲ្យកន្លះផ្ទៃនឹងធំអញ្ចឹងដើម្បីរកកន្លះផ្ទៃឲ្យវាអតិបរមាបានលុះត្រាតែ A និង B នឹងយ៉ាងម៉េចណាអញ្ចឹងកន្លែងនេះគឺយើងសិក្សាទៅលើ A ហើយយើងសិក្សាទៅលើ B តើ A ស្មើប្រមាណ B ស្មើប្រមាណដើម្បីឲ្យកន្លះផ្ទៃនេះធំជាងគេក្នុងករណីហ្នឹងណាអូខេឥឡូវយើងទៅមើលគេស្រាយយ៉ាងម៉េចអញ្ចឹងនេះគេប្រាប់យើងហ៎ដើម្បីឲ្យកន្លះផ្ទៃចំការធំបំផុតលុះត្រាតែទទឹងនឹងណាទទឹងនឹងបណ្ដោយចំការមានប្រវែងស្មើគ្នាណាមានប្រវែងស្មើគ្នាអញ្ចឹងលក្ខខណ្ឌណាបើបងប្អូនអត់យល់อะไรនឹងទេគឺកូនអត់អាចនេះចេញពុចំណោទវាពាក់ព័ន្ធនឹងការវិភាសាការដោះស្រាយចម្ងល់អីផ្សេងគឺការវិភាគយើងចង់និយាយអញ្ចឹងណាគឺជាការវិភាគនៅរហេតុផលតើហេតុផលណាដើម្បីឲ្យកន្លះផ្ទៃវានោះធំជាងគេណាកន្លះផ្ទៃធំជាងគេអញ្ចឹងយើងមើលគេប្រាប់យើងហ្នឹងដើម្បីឲ្យកន្លះផ្ទៃចំការធំជាងគេណាធំបំផុតលុះត្រាតែទទឹងនឹងបណ្ដោយស្មើគ្នាអញ្ចឹងបើទទឹងនឹងបណ្ដោយស្មើគ្នាលុះត្រាតែ A និង B ស្មើនឹង20ព្រោះយើងគិតមើល A បូក B ស្មើ40ណា A បូក B ស្មើ40អញ្ចឹងបើ A និង B ស្មើគ្នាមានថា A ស្មើ20 B ស្មើ20បានស្មើ40ណានេះណានឹងយកលក្ខខណ្ឌហ្នឹងយកមកប្រើណាលក្ខខណ្ឌនេះ
chẳng những khi ta Aនឹង B ស្មើ20អញ្ចឹងយើងអាចដឹងហើយកន្លះផ្ទៃស្មើប៉ុន្មានចាំបើ A និង B ស្មើ20នោះគេបានកន្លះផ្ទៃរបស់វាគឺ A គុណនឹង B ស្មើ20គុណ20ស្មើ400ម៉ែត្រក្រឡាណាអញ្ចឹងនេះហើយកន្លះផ្ទៃរបស់ចំការដែលធំជាងគេបំផុតគឺ400ម៉ែត្រការ៉េអញ្ចឹងខុសពីនឹងអត់មានទេឧទាហរណ៍ថាកូនយកអានេះ20ណាគុណឲ្យ19ឃើញនៅកន្លះផ្ទៃនឹងរៀងតែខុសគ្នាបន្តិចអានេះវាដឹងតែតូចជាង400ណាតូចជាង400ម៉ែត្រការ៉េណាតូចជាង400ម៉ែត្រការ៉េឲ្យតែកូនមិនយកជ្រុងនឹងស្មើគ្នាមានថាវាតូចជាងតែអញ្ចឹងឯងណាហើយយើងអាចកត់សម្គាល់បានឧបមាថាមួយស្មើឲ្យតែវាមិនប៉ុនគ្នាណាអាចមួយបូកចូលគ្នា40កូនអាចយកយើងកូនអាចយកមើលឧបមាថានេះបូកចូលគ្នាទៅ39នេះយើងអាចដាក់21បានធ្វើម៉េចឲ្យបាន40នេះ21ណាឧបមាថានេះ21នេះ19ចឹង40ឬក៏នេះ30ឧទាហរណ៍នេះ30ហើយមួយទៀតប្រហែល10គុណគ្នានៅតែអត់បាន400អញ្ចឹងកលាផ្ទៃមានថាជ្រុងទាំងពីរនេះបូកចូលគ្នា40កូនអាចឧទាហរណ៍បានខុសពីនឹងណាឲ្យតែ A និង B មិនស្មើគ្នាមានន័យថាកលាផ្ទៃវាតូចជាង400ទាំងអស់កន្លែងហ្នឹងខ្ញុំឧទាហរណ៍ឲ្យមើលហើយឧទាហរណ៍ខាងប្រហែល25ណាកលាផ្ទៃ A B ស្មើ25 A ស្មើ15ជាងឧទាហរណ៍បូកចូលគ្នា40ឧទាហរណ៍អញ្ចឹងគុណចូលគ្នានៅតែតូចជាង400នេះដដែលណាតូចជាងដដែលអញ្ចឹងមានន័យថាដើម្បីកលាផ្ទៃនឹងធំលុះត្រាតែជ្រុងនឹងស្មើគ្នាដដែលទេណាស្មើនេះដែរអញ្ចឹងកន្លែងនេះហើយដែលគឺជាចម្លើយរបស់ចំណោទសមីការហ្នឹងណាសង្ឃឹមថាបងប្អូនយល់ហើយបន្តតាមដានហើយជួយ follow ហើយ channel របស់លោកគ្រូណាហើយនឹងលោកគ្រូនឹងបន្តរកលំហាត់ល្អថ្មីមកបន្ថែមទៀតអរគុណក្នុងការតាមដានវីដេអូរបស់លោកគ្រូហើយជួបគ្នានៅវីដេអូបន្តទៀត